ូនប្រុសម្នាក់របស់សម្តេចនាយករដ្ឋមន្ត្រីត្រូវបានតែងតាំងជាប្រធាននៃអគ្គនាយកដ្ឋានស្រាវជ្រាវចារកិច្ចក្រសួងការពារជាតិពិធីប្រកាសមុខតំណែងបានធ្វើនៅថ្ងៃទី23សីហានេះក្រោមអធិបតីភាពអគ្គបញ្ជាការនៃកងយុទ្ធពលខេមរភូមិន្ទនាយឧត្តមសេនីយ៍ពលសារឿនលោកឧត្តមសេនីយ៍តូហ៊ុនម៉ាណិតត្រូវបានតែងតាំងជាអគ្គនាយកនៃអគ្គនាយកដ្ឋានស្រាវជ្រាវចារកិច្ចក្រសួងការពារជាតិនាយឧត្តមសេនីយ៍ពលសារឿនបានស្នើឲ្យអគ្គនាយកដ្ឋានស្រាវជ្រាវចារកិច្ចខិតខំប្រឹងប្រែងបំពេញតួនាទីភារកិច្ចនិងបេសកកម្មរបស់ខ្លួនឲ្យប្រកបដោយជោគជ័យនិងសម្រេចបាននូវស្នាដៃថ្មីថ្មីធំធំថែមទៀតដែលជាការឆ្លើយតបទៅនឹងការបញ្ញាចិត្តយ៉ាងមុតមមរបស់ក្រសួងការពារជាតិតាមផែនការកែតម្រង់របស់កងយុទ្ធពលខេមរភូមិន្ទសំស្របតាមការប្រគល់ភារកិច្ចនិងក្តីទុកចិត្តពីរាជរដ្ឋាភិបាល។